មន្ត្រីកសិកម្មជំរុញកសិករឲ្យសហគមន៍ស្វ័យចនទីខេត្តស្ទឹងត្រែងខិតខំថែទាំដំណាំស្វ័យចនទីទៅតាមបច្ចេកទេសដើម្បីទទួលបានទិនផលច្រើនទូបីការប្រមូលផលពេញក្របស្វ័យចនទីឈ្មោះឲ្យដំណ ্লাই ទីផ្សារទីបក៏ដោយតែយើងផលិតបានទិនផលច្រើនប្រសើរជាងបន្ទេង លោកតុំនីរោប្រធានមន្ត្រីកសិកម្មរខាប្រមាញ់នៅនេសាទខេត្តស្ទឹងត្រែងបាននឹងដឹងថានៅដើមឆ្នាំ2024សង្កេតឃើញចំការស្វាយចន្ទីមួយចំនួនកសិករមិនតន់យកចិត្តទុកដាក់ខេត្តតុំបានត្រឹមត្រូវទៅតាមបច្ច័យកតីនោះទេច្រើនຕົកឲ្យវាផ្លែទៅតាមធម្មជាតិតែប៉ុណ្ណោះហើយខ្លះទៀតបែរជាកັບឈូឆាយហើយនាំគ្នាផ្លាប់ដោប្រភេទដំណាំទៅវិញ លោកបន្តថាការធ្វើបែបនេះនាំឲ្យខាត់បងសេដ្ឋកិច្ចរបស់គ្រួសារដែលយើងបានខិតខំប្រឹងប្រែងធ្វើការដាំដុះកន្លងមកអញ្ចឹងទេខ្ញុំថាមន្ត្រីសូមលើកទឹកចិត្តបងប្អូនសូមរក្សាទុកនៅដដែលទន្ទឹមនឹងនេះគឺខិតខំថែរក្សាចន្តីដែលមានស្រាប់ធ្វើឲ្យមុខពង្រឹងគុណភាពក្របស្បាយចន្តីរបស់បងប្អូនលោកថាតម្លៃវានឹងមានការប្រសើរឡើងនៅពេលខាងមុខ លោកស្រីហេងស្រីពេជ្រអាជីវករប្រម៉ល់ទិញក្របស្វាយចន្ទទីនៅក្រុងស្ទឹងត្រែងបានអះអាងថាក្រុមហ៊ុនប្រម៉ល់ទិញបានបែងចែកក្របស្វាយចន្ទទី M23 ជា២ប្រភេទមានលេខ1និងលេខ2ចំណែកពូច09កត់ដំឡៃផ្សេងព្រោះវាជាក្របតូចៗដោយសារទីផ្សារក្រៅប្រទេសបានដាក់ដំឡៃទិញទៀបជាងឆ្នាំ2023។ លោកកាត់ណារ៉េតកសិករដាំស្វាយចន្ទទីនៅឃុំស្រែក្រសាំងស្រុកសៀមប وق បានទទួលស្គាល់ថាក្របស្វាយចន្ទទីពូជ M23 នៅដើមរដូវលក់បានតម្លៃ5200រៀលក្នុង1គីឡូក្រាមហើយបច្ចុប្បន្នលក់បានតែ4100ទៅ4200រៀលចំណែកក្របពូជ09បានដំឡែកតែ3800តែប៉ុណ្ណោះ ចំណែកលោកណែមគុនធាប្រធានស្ដីទីមន្ទីរពាណិជ្ជកម្មខេត្តស្តង់ត្រែងបានបញ្ជាក់ថាបញ្ហានេះមន្ទីរពាណិជ្ជកម្មបានតាក់ទងក្រុមហ៊ុនឲ្យមកបោះទីតាំងប្រម៉ូទិងនៅក្នុងខេត្តជារៀងរាល់ឆ្នាំនិងតម្រូវឲ្យធ្វើកិច្ចសន្យាជាមួយសហគមន៍កសិករចន្ទទីដើម្បីចោះកងត្រាតិញធានាដំឡៃទីផ្សារជូនកសិករយើង លោកបានសំណូមពរទៅក្រសួងមច្ចាដំណាំស្វាយចន្ទទីកិត្តិគុណភាពទិនផលដែលផលិតបានដើម្បីប្រគល់ប្រជែងផ្នែកទីផ្សារជាពិសេសកសិករពេដាំដោះត្រូវជ្រើសរើសពូជទៅតាមមន្ត្រីកសិកម្មបានណែនាំដើម្បីទទួលបានផលក្របធំល្អមានគុណភាពលក់បានថ្លៃ សូមបញ្ជាក់ថាទីតាំងតេងផលក្របស្វ័យចន្ទទីនៅក្នុងខ័តស្ទឹងត្រែងបច្ចុប្បន្នមានចំនួន39កន្លែងក្នុងនោះនៅក្រុងស្ទឹងត្រែង5កន្លែងស្រុកសៀមប وق 7កន្លែងសៀមប៉ាំង3កន្លែងខេសាន6កន្លែងបរិយោស្វ័យសែនជ័យ3កន្លែងនិងទន្លាបរិវត្ត15កន្លែងកំពុងប្រមូលទីងសម្រាប់នាំចេញទៅប្រទេសវៀតណាមតែមួយប៉ុណ្ណោះ